他的工作能力很强。他的工作能力很强。他的工作能力很强。សមត្ថភាពការងាររបស់គាត់ខ្លាំងណាស់សមត្ថភាពការងាររបស់គាត់ខ្លាំងណាស់他的工作很好他的工作很好他的工作很好ការងាររបស់គាត់ល្អណាស់别看不起他别看不起他别看不起他កុំមើលស្រាលគាត់下个月给他结薪吧下个月给他结薪吧ខែក្រោយដំឡើងប្រាក់ខែឲ្យគាត់ទៅ第一小学小学小学បឋមសិក្សា第二初中初中初中អនុវិទ្យាល័យ第三高中高中高中វិទ្យាល័យ第四大学大学សាកលវិទ្យាល័យ可能可能可能ប្រហែល可能有可能有可能有ប្រហែលមាន可能没有可能没有可能没有ប្រហែលមិនមាន可能知道了可能知道了可能知道了ប្រហែលដឹងហើយ可能不知道可能不知道可能不知道ប្រហែលមិនដឹងទេ他可能不知道他可能不知道他可能不知道គាត់ប្រហែលមិនដឹងទេ他可能不明白他可能不明白他可能不明白គាត់ប្រហែលមិនយល់ទេ你可能忘了你可能忘了你可能忘了អ្នកប្រហែលភ្លេចហើយ多喝水对身体好多喝水对身体好多喝水对身体好ផឹកទឹកច្រើនល្អចំពោះសុខភាព多喝酒对身体不好多喝酒对身体不好多喝酒对身体不好ផឹកស្រាច្រើនមិនល្អចំពោះសុខភាពទេ你学会了吗谢谢再见